កីឡាករខ្សែបម្រើ Fred ចង់ចាកចេញពីក្លឹបប្រសិនបើ Manchester United មិនផ្តល់ឱកាសឲ្យគេបានចូលលេងទៀងទាត់ទីនោះកីឡាករខ្សែបម្រើកណ្ដាលរបស់ក្លឹបអត្តបិស័យក្រហម Manchester United នោះគឺកីឡាករ Fred បានសារភាពថាគេមិនទាន់បានសម្រេចចិត្តច្បាស់លាស់អំពីអនាគតរបស់ខ្លួននៅក្លឹបបច្ចុប្បន្ននៅឡើយបន្ទាប់ពីមានការចាប់អារម្មណ៍ពីស្នាក់ក្លឹប Fulham ដែលស្ថិតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកដូចគ្នាផងដែរនោះជាណាមិញកីឡាករ Fred គេនៅសល់កងត្រាមួយឆ្នាំទៀតជាមួយនឹងក្រុមបាត់បិស័យក្រហម Manchester United ហើយគេបានទទូចថាចង់ខ្លះទៅជាកីឡាករដ៏សំខាន់ម្នាក់ដែលតែងតែលេងជាប្រចាំសម្រាប់ការប្រកួតរបស់ក្លឹបទន្ទឹមនឹងនេះផងដែរកីឡាករសញ្ជាតិប្រេស៊ីលនេះអាចនឹងត្រូវបានក្លឹបសម្រេចចិត្តលក់ចេញរដូវក្តៅប្រសិនបើពួកគេមិនចង់ឃើញកីឡាករនេះចាកចេញដោយពុំមានតម្លៃខ្លួននៅឆ្នាំក្រោយទេនោះដែលគ្រូបង្វឹកលោក Erik ten Hag ដែលជាគ្រូបង្គោលរបស់ក្លឹបក៏សម្លឹងឃើញការពង្រឹងក្រុមនៅជំរឿខ្សែបម្រើរបស់គាត់ផងដែរជាមួយនឹងការចាប់តលិកាទៅលើកីឡាករចំនួនថ្មីយ៉ាងហោចណាស់ម្នាក់ហើយជាស្ដេចនៅពេលនេះពួកគេកំពុងពិភាក្សាជាមួយនឹងក្លឹបបតតោឃីវ Chelsea ដែលក្លឹបទាំងពីរអាចនឹងមានការព្រមព្រៀងគ្នាជាមួយនឹងទឹកប្រាក់ខ្ទង់ប្រមាណ50លានផោនសម្រាប់ការផ្ទេរកីឡាករ Mason Mount ស្របពេលជាមួយគ្នានេះផងដែរកីឡាករ Fred កំពុងតែត្រូវបានផ្សារភ្ជាប់ជាមួយនឹងការផ្លាស់ទៅកាន់ក្លឹប Fulham នៅមុនរដូវកាលថ្មីបានចាប់ផ្ដើមនៅពេលដែលត្រូវបានសួរបន្ទាប់ពីការប្រកួតវគ្គផ្លាច់ព្រាត់ FA Cup កាលពីចុងសប្ដាហ៍មុន Fred បាននិយាយនៅក្នុងបទសម្ភាសន៍ថាខ្ញុំនៅតែមិនទាន់មានភាពច្បាស់លាស់អំពីរឿងនេះខ្ញុំត្រូវតែនិយាយជាមួយនឹងគ្រួសាររបស់ខ្ញុំខ្ញុំនៅមានកុងត្រាជាមួយនឹងក្រុម Manchester United មួយឆ្នាំទៀតខ្ញុំចង់ក្លាយទៅជាកីឡាករសំខាន់នៅក្នុងក្រុមប៉ុន្តែខ្ញុំតែងតែចង់ចូលលេងដើម្បីជួយក្រុមរបស់ខ្ញុំហើយពិតជារីករាយជាមួយនឹងការក្លាយទៅជាជំរឿនដំបូងសម្រាប់ក្រុមកីឡាករអ្នកចាំទីជូណៃស៊ីម៉ុនបានប្រាប់ថាគារីមបេនហ្សេម៉ាគឺជាខ្សែប្រយុទ្ធដ៏គ្រោះថ្នាក់បំផុតបន្ទាប់ពីកីឡាកររំនីអ្នកចាំទីរបស់ក្លឹបបាត់ទុតអាត់លីតិកប៊ីលបាវនោះគឺកីឡាករជូណៃស៊ីម៉ុនបានចាត់ទុកការចាញ់របស់ខ្សែប្រយុទ្ធគារីមបេនហ្សេម៉ារបស់រីម៉ាឌ្រីតថាជាការចាញ់របស់កីឡាករដែលគ្រោះថ្នាក់បំផុតដែលគាត់ធ្លាប់បានប្រឈមមុខជាមួយបន្ទាប់ពីលីអូណែលមេស៊ីជាក៏ប៉ុណ្ណាទាំងគារីមបេនហ្សេម៉ានិងលីអូណែលមេស៊ីសុទ្ធតែធ្លាប់បានប្រឈមមុខជាមួយនឹងកីឡាករយូណៃស៊ីម៉ុនជាពិសេសគឺការប្រកួតនៅក្នុងក្របខ័ណ្ឌឡាលីកាកីឡាករខ្សែប្រយុទ្ធសញ្ជាតិបារាំងគារីមបេនហ្សេម៉ាអាចសូម្បីបញ្ចូលទីបាន7គ្រាប់នៅពេលដែលលេងទៅនឹងកីឡាករយូណៃស៊ីម៉ុននាយកពីគារីមបេនហ្សេម៉ាអ្នកចាំទីរូបនេះបានប្រាប់ទៅកាន់កាសែត Radio AF ថាខ្ញុំពេញចិត្តទៅនឹងទម្រង់លេងរបស់គាត់បន្ទាប់ពីមេស៊ីគឺគាត់គឺជាកីឡាករដែលគ្រោះថ្នាក់បំផុតដែលខ្ញុំធ្លាប់បានជួបប្រទះធ្វើតបតាយូណៃស៊ីម៉ុនលេងខ្វល់ខ្វាយជាមួយនឹងការប្រឈមមុខជាមួយនឹងគារីមបេនហ្សេម៉ាក៏ដោយតែបើយោងទៅតាមរបាយការណ៍ជាច្រើនបានអះអាងថាលីអូណែលមេស៊ីកំពុងតែត្រៀមក្នុងការវិលត្រឡប់មកកាន់ទឹកដីអេស្ប៉ាញវិញហើយធ្វើឲ្យគាត់ត្រូវប្រឈមមុខជាមួយនឹងកីឡាករសញ្ជាតិអាហ្សង់ទីនជាថ្មីម្ដងទៀតនឹងជាខ្សែប្រយុទ្ធដែលគាត់ចាត់ទុកថាគ្រោះថ្នាក់បំផុតនោះ